ភារសួរបងប្អូនរដ្ឋទេពជនជាទីគោរពនិងជាទីរាប់អាននឹងគឺជាសកម្មភាពទាំងអស់នៅសាលពិព័រណ៍កោះពេជ្រនៅថ្ងៃទី26ក្រុមហ៊ុនជាច្រើនហើយនៅអ្នកល្បីល្បីជាច្រើនបានចូលរួមជាមួយនឹងក្រុមសាលតាំងពិព័រណ៍ហ្នឹងហើយជាពិសេសហ្នឹងគឺខាងក្រុមហ៊ុន KA Plan របស់ខ្ញុំក៏បានចូលរួមជាមួយនឹងសាលតាំងពិព័រណ៍នៅកោះពេជ្រដែរប្រសិនបើបងប្អូនមានតណ្ហាអារម្មណ៍ចង់ដឹងពីព័ត៌មានដីឡូឬព័ត៌មានលំនៅឋានរមួយព័ត៌មានអ្វីផ្សេងៗហ្នឹងគឺអាចនឹងជួយមកនៅសាមហោសោករបស់ពេជ្របាន